ចាជម្រាបសួរពុកម៉ែបងប្អូនពីខ្ញុំកញ្ញាខឹមលីសចាថ្ងៃនេះខ្ញុំនាំបងប្អូនពុកម៉ែបងប្អូនមកមើលហាងនេះគេហៅហាង Store Italy សម្រាប់ខែក្តៅអញ្ចឹងប៉ុន្តែ store នេះលក់តែសៅរ៍អាទិត្យទេសៅរ៍អាទិត្យអញ្ចឹងក៏លក់នេះមានខ្មែរលក់នេះសាសអ៊ីតាលីគាត់មានលក់ជីនេះជីក្រហមទេមួយនេះរៀងថោកជាងកន្លែងយួនលក់មកផើងកទូចនេះក៏2រៀលទេខាងយាយយួននោះក៏លក់5រៀលតែយើងរៀងនៅឆ្ងាយជាងកន្លែងដែលយើងធ្លាប់ទិញនោះទិញនៅយើងទៅ store យួនទិញអីវ៉ាន់ក៏លក់នៅក្រៅក្រៅនេះស្រាប់ជេពួក Spanish លក់មកកតោមកកតោទៅក៏ដាក់តម្លៃនៅនឹងហើយស្រេចនេះមកកតោ strawberry នេះ2រៀលរៀងថោកជាងនៅក្នុងហាងធំធំមកនេះលក់ក្រៅទៅសើទៅចឹងទៅយើងនាំអ្នកដើរមកដើរមកមើលអ្នកខ្លះនាំឆ្កែមកដែរនេះមកមកថងផងគាត់នេះតែ2រៀលទេថងធំនេះតែ2រៀលបើយើងទិញនៅក្នុងហាងធំធំគេលក់1គីឡូ1ផោននេះកន្លះគីឡូខ្មែរយើង2.99កន្លះគីឡូបាទនេះហើយចិត្តកន្លះគីឡូដែរឬចិត្តចង់1គីឡូតែ2រៀលទេទាំងថោកនេះហា blueberry 2រៀលមកទូចនឹងនេះ1ដុល្លារចាគាត់ទៅដាក់កតុងកតុងអាកំប៉ុងកំប៉ុងគាត់ឲ្យស្រាច់ចឹងណាអីសបាយទិញខែក្តៅចឹងយើងមកចេញដើរលេងទៅយើងមកទិញយើងមកទិញបន្លែផ្លែឈើចឹងទៅបងប្អូននេះនៅនេះលក់ក្រែមថោកជាង store យួន store ធំនៅ2 1ដុល្លារតែវាទុំចូលពេកហើយហើយរបស់រៀនទុំទុំខ្លាំងទៅក៏ដាក់តម្លៃចុះឬក៏ច្រកថងអញ្ចឹងតែរបស់នៅល្អឯងក៏ច្រកថងអញ្ចឹងទៅលក់ចុះថោកចុះតម្លៃដូង3ដុល្លារ2 5រៀល1 1 3រៀល2 5រៀលការសបាយផ្លែកភ្នែកកន្លែងខ្លះគេលក់ខោអាវអីចឹងណាបងប្អូននេះអាវ៉ាកាដូផ្លែបឺ2 1ដុល្លារតែនេះផ្លែបឺនេះធំធំបងប្អូនធំមកពូគេធំធំមែនទេ1 ដុល្លារនេះថ្ងៃអាទិត្យមួយថ្ងៃសៅរ៍មានមនុស្សច្រើនមនុស្សច្រើនយ៉ាងនេះអាទិត្យអត់សូវមានទៅឈើអស់ទៅយកគេនេះសោះអាក៏មានហឹលដល់កទៅខកស្ប៉ានេះយើងជីកជើញ៉ៃចាំមានគ្រប់សពអូមួយជីជីជីកាថោកមកមកបាច់ធំចឹងតែ2រៀលប៉ុណ្ណោះ1 2រៀលថោកហើយខ្លះកន្លែងខ្លះ5រៀលឲ្យបងប្អូនមើលសូវមានមនុស្សតែពីអាទិត្យមុនមនុស្សច្រើននំប៉័ងមួយ1ដុល្លារ2 2ដុល្លារគេដាក់នៅក្រៅគេនេះគឺហាងខាងក្នុងយើងអាចទិញអីញ៉ាំនៅខាងក្នុងឬក៏យើងទិញអីញ៉ាំនៅខាងក្រៅ ញ៉ាំនៅខាងក្រៅនេះនេះដើរគេខាងនោះខាងក្នុងក្នុងហ្នឹងគឺហាងគេតែនៅនេះគេចូលចិត្តគេចាំគេចូលចិត្តគេធួគេក្រុមធួគេដោយពួកគាត់មកពីប្រទេសផ្សេងអញ្ចឹងគេមានឡានធួអញ្ចឹងផ្សារនេះគេហៅថាផ្សារទំនើបព្រោះគេល្បីគេផ្សារអ៊ីតាលីអញ្ចឹងគេចំផ្សារនេះយូរយូរឆ្នាំមកហើយគាត់លក់តែនៅខាងក្រៅប៉ុន្តែពីមុនកូវីដលក់គ្រប់តូបឥឡូវនេះតាមរៀននេះគាត់ឈប់លក់អស់គេដំលក់ណែនប៉េះកន្លែងណាក៏លក់ដល់ឥឡូវចន្លោះខ្លះគាត់អត់ពួកគាត់អត់លក់តែលក់អត់ដាច់អញ្ចឹងនេះមើលតូបខាងនេះមិនសល់ទាំងអស់តែកូវីដបានធ្វើឲ្យសេដ្ឋកិច្ចផ្លាស់ប្ដូរមិនថាស្រុកខ្មែរមិនថាប្រទេសណាឯងបងធ្លាក់គ្រប់ប្រទេសចាខ្លះទៅជិះកង់ទៅខាងក្នុងពួកគាត់លក់ខាងក្នុងខ្លះតែខាងនេះគឺភាគច្រើនគឺពួក Mexican ឬក៏អ៊ីតាលីតែដីនៅម្ដុំនេះថ្លៃព្រោះអីដោយសារផ្សារគេហៅថាផ្សាររបស់គេអញ្ចឹងបាច់លូវាឃើញផ្ទះចាស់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 ណាស់បាច់លូវាថ្លៃណាស់ហើយតែកន្លែងដូស៊ីលើគាត់លក់អាចច្រើនដូចមុនគ្រប់តូបថោកថោកឥឡូវអត់សូវថោកនេះស្វាយមកប្រអប់នេះ12រៀលគ្រាន់បើជាងនៅក្នុងហាងធំនេះដូច20លេខអីចឹងទីផ្សារវាចុះដូចគ្នាទិញយកមកវាទិញយកមកថោកវាលក់ថោកអីចឹងណាបងប្អូនខាងនេះដូចច្រើនគេលក់ច្រើនមុខក៏ម្ចាស់ឬម្ចាស់តែមួយឬម្ចាស់ពីរឬមកប្រឡោះរបងនេះប្រឡោះនេះនឹងបាននឹងដូចម្ចាស់មួយអញ្ចឹងម្ចាស់ពីរបីនាក់អញ្ចឹងតែគេលក់ជាប់គ្នាមកប្រឡោះហ្នឹងតែដឹងជួលប្រមាណជាជួលអ្នកដែលម្ចាស់អាគារនេះជួលឲ្យខ្ញុំដឹងទេអត់សូវអត់បានដឹងច្បាស់អត់ហ៊ាននិយាយហើយខ្ញុំដឹងថាជួលបងថ្លៃជួលដីគេម្ចាស់ផ្ទះគេខាងមុខហ្នឹងគេមានយ៉ាបធ្វើគេហ្នឹងហើយគេតមកឲ្យយើងតិចហ្នឹងទៅតភ្លើងទៅអីទៅយើងបងថ្លៃជួលកន្លែងគេដាក់លក់អត់និយាយរឿងដីនៅខេត្តព្រះវិហារតែនិយាយចូលតិចហ្នឹងបងប្អូនឮសូរថាការត្រួតត្រាស់ថៃនិងខ្មែរក៏បានថាចប់សពគ្រប់ហើយបងប្អូនគឺថាដីដែលយើងរងទៅអភិវឌ្ឍហ្នឹងគឺនៅឆ្ងាយបងប្អូនឆ្ងាយពីទួលបែនថៃគេវាយគ្នាយ៉ាងណាក៏វាអត់ពាក់ព័ន្ធដល់ថាមិនដល់យើងអញ្ចឹងតែខ្ញុំគិតថាសម័យនេះជឿនលឿនណាស់មិនអាចមានសង្គ្រាមអីដល់វាយគ្នាអីបត្រុសបត្រាស់វាយគ្នាអីដល់ប៉ះពាល់ដល់ប្រជាជនជឿថាដូចជាអត់ធ្ងន់ធ្ងរដល់ប៉ុណ្ណឹងយ៉ាងច្រើនប៉ះតកិច្ចគ្នាបត្រុសបត្រាស់តិចតួចអត់ដល់ប្រជាជនឆ្មាពណ៌លឿងមួយមួយឡានថោកដែរ3ដុល្លារមួយមួយឡាន2 7រៀលម្ដងនេះក៏នេះដែរ3រៀលចាគាត់លក់ថេបហើយចាស់ចាស់គ្រប់សក់បងប្អូនគ្រប់សក់ដើមមកទិញ ចា OK ជម្រាបលា bye bye ជួបគ្នានៅវីដេអូក្រោយទៀតសង្ឃឹមថាពុកម៉ែបងប្អូនសុខសុខសប្បាយទាំងអស់គ្នាចាជម្រាបលាពីខ្ញុំកញ្ញាគឹមលីចាសុខសប្បាយទាំងអស់គ្នាណាចា bye bye សូមមេត្តាជួយចុច like, subscribe and share ឲ្យអ្នកខ្ញុំម្នាក់មួយម្នាក់មួយផងណាចាអរគុណជម្រាបលា។